ដូច្នេះយើងមើល3ចំណុចហ្នឹងណាការមិនមានរោគហ្នឹងជាលៀបដល់ក្រៃលែងហើយសង្ខារធម៌ទាំងឡាយហ្នឹងជាទុកដល់ក្រៃលែងណាសង្ខារធម៌ហ្នឹងគឺខណ្ឌបញ្ចកៈខណ្ឌ5ហ្នឹងនឹងគឺជារូបធម៌និងនាមធម៌នឹងឯងគឺជាទុកយ៉ាងក្រៃលែងព្រះនិព្វានជាសុខក្រៃលែងទៀតណាដូច្នេះហើយឱកាសពេលវេលាពុទ្ធបរិស័ទយើងនៅមានសុខភាពជានីហ្នឹងក៏ប្រឹងប្រែងទៀតណាណាព្រោះយើងវាមានកិច្ចការងារដែលត្រូវទទួលជាភារៈនឹងច្រើនណាដែលព្រះអង្គទ្រង់ត្រាស់សម្ដែងនៅខន្ធភារៈនឹងណាមួយត្រូវចិញ្ចឹមជីវិតប្រកបមុខរបរទទួលទានទៀតព្រោះយើងជាក្រហមវាត្រូវមានមុខរបរហើយត្រូវថែរក្សាចិញ្ចឹមកូនត្រូវថាមានមេត្តាបិតាក៏ត្រូវថែរក្សាចិញ្ចឹមមេត្តាបិតាដែលចាស់ហើយនឹងដូច្នេះហើយកិច្ចការងារទាំងអស់នោះក៏ច្រើនដូច្នេះយើងណាហើយពីកិច្ចការងារដែលរវល់នោះណាគប្បីធ្វើទុកក្នុងចិត្តចំពោះធម៌របស់ព្រះដ៏មានពុភិភនឹងប្រព្រឹត្តទៅដើម្បីសេចក្តីចម្រើនណានឹងក្រំតែពុទ្ធបរិស័ទយើងមិនមានជំងឺដង្កាត់មានសុខភាពជានីប៉ុណ្ណេះក៏ល្មមសบายចិត្តបានហើយទៀតណាការរកស៊ីទទួលទានអីក៏ទៅតាមសមាអាជីវៈហើយសិក្សារៀនសូត្រធម៌អាប្រមុខនៃគ្រួសារសតបឋានគ្រប់ណាលំដាប់ថ្នាក់ទាំងអស់ហ្នឹងគឺជួយឯទៀតណាណាជួយដាស់តឿនរំលឹករុញច្រានឲ្យប្រឹងស្ដាប់ប្រឹងសិក្សារៀនសូត្រណាជួបជុំគ្នាអានបត្រៃបេដកអធកថាមានលោកគ្រូពេទ្យណាយើងមានថ្នាក់ដឹកនាំជួមុខជួកណ្ដាលជួបន្ទាប់អ្នកគ្រូពេទ្យបាសិកាផលកំហិនបាសិកាចម្រើនបាសិកាធននីអីហ្នឹងក៏ប្រឹងប្រែងទេណាណាថ្ងៃទី2នេះត្រូវប្រមុខនៃគ្រួសារសតបឋានធ្វើដំណើររួមទៅជាមួយខ្ញុំកាលណាដើម្បីជួបជុំពុទ្ធបរិស័ទសន្តានាព្រះធម៌ទាំងមួយខែម្ដងតាមការកំណត់គ្នាមានលោកគ្រូពេទ្យទោះបីលោកគ្រូពេទ្យក៏អត់បានអញ្ជើញមកតាមនេះក៏ចូលរួមតាមប្រព័ន្ធ Telegram បាននាំព្រះធម៌មកប្រកាសសម្ដែងឲ្យពុទ្ធបរិស័ទបាននៅសេចក្ដីរីករាយទោះបីជាមានការនឿយហត់អីនឹងយ៉ាងណាក៏ប៉ុន្តែរីករាយនៅពេលដែលពោលធម៌ព្រះអង្គណាណាលោកគ្រូពេទ្យក៏ថាណាពេលកំពុងឈឺទុក្ខវេទនាគ្រប់សង្កត់អីហ្នឹងដល់តែពេលពោលនៅធัวទៅមានប៉ាមកជាមានបិតិទេក៏ស្ងប់ទុក្ខវេទនានឹងមកគ្រាអញ្ចឹងទៅពីព្រោះពេលហ្នឹងចិត្តផោផង់ទេណាណាក្នុងធัวរបស់ព្រះអង្គទៅក៏សេចក្តីទុក្ខហ្នឹងវាមិនអាចគ្របសង្កត់បានទេណាហ្នឹងគឺយើងព្យាយាមចឹងទៅទេណា
សំបីព្រះដ៏មានពុភៈក៏ព្រះអង្គត្រូវមានអពាធព្រះអង្គគង់សំដែងព្រះធម៌យូរអញ្ចឹងទៅព្រះអង្គរួយចង្កេះហ្នឹងទេណាណាទុក្ខវេទនានឹងគ្របសង្កត់អញ្ចឹងទៅក៏ព្រះអង្គឲ្យព្រះអក្សាវៈនឹងសំដែងធัวតពីព្រះអង្គទៅឲ្យព្រះអង្គឲ្យព្រះអនន្តនឹងក្រាលចៃវរ4ជាន់ទៅព្រះអង្គផ្ទុំដោយសតិសម្បជញ្ញៈអញ្ចឹងព្រះដ៏មានពុភៈផងគង់ណាទទួលនៅសេចក្តីទុកអពាតចុះចាំបាច់ពោលថ្មីដល់តែយើងទៀតដូច្នេះនៅពេលដែលយើងកំពុងតែមានសុខភាពជានាល្អហ្នឹងណាណាគឺធ្វើនៅសេចក្តីព្យាយាមដោយសេចក្តីរីករាយក្នុងព្រះធម៌រៀងរៀងខ្លួនឲ្យដាស់តឿនណាណាដាស់តឿនប្រមុខនៃគ្រួសារស្ថាបឋានមានលោកគ្រូពេទ្យជាដើមណាសិក្ខាកាមគ្រូប្រតិបត្តិថ្នាក់ដឹកនាំនឹងគឺជួយជ្រោមជ្រែងឲ្យពុទ្ធបរិស័ទបានស្ដាប់បានសិក្សារៀនសូត្រនឹងហើយយើងជាសាសានុសិស្សសិក្សារៀនសូត្រនឹងត្រូវចេះអរគុណគោរពដឹងគុណពួកគាត់ណាពួកគាត់ធ្វើឲ្យយើងបាននៅប្រយោជន៍នឹងទៀតការដឹងគុណនឹងគឺជារតនៈបុគ្គលរកបានដោយក្រក្នុងលោកណាកតញ្ញូកតវេទីហើយនឹងបុព្វការីជនហើយនឹងកតញ្ញូកតវេទីបុគ្គលនេះណាក៏ព្រះអង្គទ្រង់ត្រាស់សម្ដែងនៅក្នុងបុគ្គល5ពួកហ្នឹងគឺមានបុគ្គល2ពួកហ្នឹងណាបុព្វការីហ្នឹងអ្នកដែលមានគុណមុនណាហ្នឹងហើយអត្ថកថាបានបញ្យលនឹងអ្នកដែលធ្វើនៅគុណមុនហ្នឹងគឺធម្មកថាដៃជាអ្នកសម្ដែងធัวហ្នឹងគឺឈ្មោះថាបុព្វការីណាអ្នកដែលធ្វើគុណហ្នឹងណាឲ្យយើងណាដែលមិនតន់មានសទ្ធាទេតាំងនៅក្នុងសទ្ធាសម្បទាមិនតន់មានសិលទេតាំងនៅក្នុងសីលសម្បទាមិនតន់មានបញ្ញាទេឲ្យតាំងនៅក្នុងបញ្ញាសម្បទានេះគឺឈ្មោះថាបុព្វការីនឹងដោយន័យមួយហើយមាតាបិតាយើងហ្នឹងក៏ឈ្មោះថាជាបុព្វការីអ្នកដែលមានគុណមកលើយើងហ្នឹងណាជាអាចារ្យដើមជាទេវតាដើមជាប្រព្រំជាអាហុណាយបុគ្គលណាហ្នឹងគឺមាតាបិតាហ្នឹងក៏ជាបុព្វការីណាហើយបុព្វការីហ្នឹងគឺអ្នកដែលធ្វើគុណមុនហ្នឹងដោយមិនមានការប្រាថ្នាការតបមកវិញទេណាមិនជាប់ជំពាក់ដោយតណ្ហាទេហ្នឹងគឺជាបុព្វការីទេណាហ្នឹងអ្នកដែលធ្វើគុណមុនហ្នឹងរហូតមកដល់ធម្មកថាដែលជាអ្នកសំដែងធัวហ្នឹងគឺឈ្មោះថាជាបុព្វការីទេជាអ្នកពោលសង្កត់សង្កិននៅបាបតេះដៀលបាបណាដោយនៅក្នុងគាថាធម្មបទហ្នឹងបុគ្គលគប្បីឃើញបុគ្គលអ្នកប្រាជ្ញាដែលជាអ្នកសង្កត់សង្កិនចង្អុលប្រាប់នៅទោសកំហុសហ្នឹងគឺដូចជាការប្រាប់នៅកំណប់ទ្របហ្នឹងកុំបីសែបគប់អ្នកប្រាជ្ញបែបនោះកាលបើសែបគប់អ្នកប្រាជ្ញបែបនោះហើយมันមានទេសេចក្តីអាក្រក់មានតែសេចក្តីល្អមានតែសេចក្តីចម្រើនណាទៀតណាហ្នឹងទោះបីផ្ចេញជាអ្នកខ្លះយើងស្ដាប់ទៅមិនមែនมันល្អទេគ្រាន់តែថាណាចង្កាលទៅជាការអប់រំទូនមានណែនាំយើងឲ្យប្រព្រឹត្តមកនៅក្នុងសុចរិតហាមឃាត់យើងធ្វើនៅអំពើអនាចារមិនសមគួរវាទៅជាទាស់ចិត្តយើងណាទាស់ចិត្តយើងទៅអាចថាណា
អ្នកសំដែងធัวហ្នឹងមិនមានមេត្តាមិនមានករុណាអីចឹងប៉ុន្តែយើងអត់បានគិតខ្លួនឯងថាប្រជែងជាអ្នកហ្នឹងហាមយើងមិនឲ្យធ្វើអីឃុំក្រងរក្សាយើងហ្នឹងគឺដើម្បីកុំឲ្យយើងធ្លាក់ចុះកាន់ធัวធัวខ្មៅណាឲ្យយើងហ្នឹងគឺថាញាំងជន់ណាមានន័យថាសមាទិដ្ឋិបុគ្គលដែលបុគ្គលដែលជាបុព្វការីហ្នឹងគឺបុគ្គលដែលមាននៅសមាទិដ្ឋិសេចក្តីយល់ត្រូវហ្នឹងញាំងជន់ដល់ច្រើនឲ្យចេញចាកអសធម្មមកកាន់ព្រះសធម្មហើយអសធម្មហ្នឹងគឺអកុសលកម្មបទ10ហ្នឹងឯងទៀតហើយនឹងចរិយាមេរយាទប្រព្រឹត្តទៅនៅក្នុងអនាចារនឹងគឺការប្រព្រឹត្តមិនប្រសើរប្រព្រឹត្តអនាចារហ្នឹងក៏ហាមឃាត់អញ្ចឹងទៅទៀតនឹងដូច្នេះគឺណាជាកថាដែលពោលទៅនៅក្នុងការដុតកម្ដៅនៅកិលេសហ្នឹងគឺជាព្រះសធម្មអត្ថកថាក៏ពន្យល់ទៀតណានឹងកថាគឺពាក្យពោលដែលប្រព្រឹត្តទៅនៅក្នុងការប្រហារកិលេសណានោះគឺជាធម៌ជាវិន័យនឹងព្រះអង្គទ្រង់ត្រាស់សម្ដែងជាពុទ្ធដីកាណាប្រព្រឹត្តទៅដើម្បីកម្ចាត់បងរាគៈតោសៈមោហៈនឹងគឺជាធម៌ជាវិន័យប្រព្រឹត្តទៅដើម្បីសេចក្តីនឿយនឿយណាយទៀតហើយដល់យើងអត់បានពិចារណាឲ្យត្រឹមត្រូវទេបែរត្រឡប់ទៅជាថានឹងអ្នកសម្ដែងធម៌អីហ្នឹងក៏មើងងាយខ្លួនអីអីអញ្ចឹងទៅទៀតយើងអត់យល់ហ្នឹងគឺមិនបានធ្វើទុកក្នុងចិត្តដោយឧបាយនៃប្រាជ្ញាណាដូច្នេះហើយយើងត្រូវពិចារណានៅក្នុងចេញជានៅក្នុងអត្តហ្នឹងទៅយើងឃើញហ្នឹងយើងថាអូបត់ចេញជានេះប្រព្រឹត្តទៅដើម្បីកម្ចាត់បងនៅសេចក្តីខ្ជិលច្រអូសជាដើមណាអាហ្នឹងគឺហ្នឹងឯងដែលយើងប្រឹងប្រែងបាននៅអ្នកទូនមានព្រានបដៅហ្នឹងគឺមានលៀបទេណាណាជាអ្នកបាននៅលៀបដល់ប្រសើរហ្នឹងឯងទេហ្នឹងហើយគប់បីសែបគប់ជាមួយនឹងអ្នកប្រាជ្ញហ្នឹងឯងគឺជាបុព្វការីជនណាហ្នឹងហើយដល់ពេលកតញ្ញូកតវេទីណាការដឹងគុណហើយប្រកាសគុណគឺប្រតិបត្តិតាមអ្នកដែលបានស្ដាប់ធម៌ហ្នឹងហើយប្រតិបត្តិតាមហ្នឹងណាការបដិបត្តិតាមរបស់យើងនេះឈ្មោះថាកតញ្ញូកតវេទីទោះបីយើងមិនមានបច្ច័យ4ណាពេលខ្លះក៏យើងបូជាដោយបច្ច័យ4បាយទឹកនំចំណីអីហ្នឹងក៏ឈ្មោះថាតបគុណហើយតបគុណមួយទៀតគឺប្រតិបត្តិតាមណាប្រតិបត្តិតាមនៅពាក្យទូនមានព្រានបដៅហ្នឹងគឺឈ្មោះថាកតញ្ញូកតវេទីអ្នកដែលដឹងគុណហើយប្រកាសគុណហ្នឹងទៀតណាដូច្នេះហើយយើងណាព្យាយាមប្រឹងប្រែងដូច្នេះទៅពុទ្ធបរិស័ទរីករាយទេត្រេកអររីករាយណាគឺមាននៅបាមោជៈមាននៅបៃតិមាននៅបាសតិអត់មានការអអន់ចិត្តអីអីបទុះទាស់អីនៅក្នុងរឿងនេះទូនមានព្រៀនបដៅយើងនឹងទេដោយអ្នកប្រាប់កំណប់ទ្របអញ្ចឹងទេណាណាព្រះអតកថាបានបញ្យលណាបានបញ្យលពីបុគ្គលហ្នឹងក្រីក្រណាក្រីក្រហើយស្រាប់តែមានបុរសម្នាក់ហ្នឹងមកដល់ណាចាប់បោចសក់ហើយខោកពីដៃអីចឹងទៅយកទៅចង្អុលប្រាប់ថានេះកំណប់ទ្របហើយអ្នកឯងទៅជីកទៅហ្នឹងហើយបុរសហ្នឹងក៏ណាទៅជីកកន្លែងហ្នឹងទៅក៏យកកំណប់ទ្របហ្នឹងយកមកធ្វើជាអ្នកធ្វើជាសក្តិទៅសួរថាបុរសក្រីក្រហ្នឹងខឹងនឹងអ្នកបោចសក់ហ្នឹងអត់ណែគោរពសួរពុទ្ធបរិស័ទមើលទេណា
ឧបមាដូចយើងរាល់ថ្ងៃនេះកំពុងជពាក់ធនីគារវ័នកម្នាក់ម្នាក់ទេណាណាអ្នកណាអត់ជពាក់ហ្នឹងរួចខ្លួនហើយដល់តែពេលមានបរោះម្នាក់ហ្នឹងមកដល់បោចសក់យើងណាបោចសក់ឲ្យខោកយើង2 3កញ្ញោអីចឹងទៅហើយទៅប្រាប់ថាណូណែឯងដេកកើតទុកអីណាកណប់ទ្របណានៅក្បែរជើងសសរនោះកោះយកទៅសងគេទៅហើយស្រាប់យើងទៅកោះមកបានយកទៅសងធនីគាខឹងអ្នកបោចសក់ហ្នឹងដែរទៀតណាណាហ្នឹងហើយចឹងមកគឺណាណាមានអីខឹងទៀតមានបន់ឲ្យមកបោចសក់ថែមហើយប្រាប់មកកណ្ដៅទៀតមកណាហ្នឹងអត់ទេមានអីខឹងចឹងហ្នឹងស៊ីថាណាណាមានតែអរគុណទោះបីត្រូវ2 3ណាត្រូវ2 3ក្រញអីហ្នឹងទៀតក៏ដោយឲ្យខោកទៅណាខោកហីគឺណាមកប្រាប់កំណប់ទ្របណែអ្នកដែលទូនមានព្រានបដៅយើងណាគឺជាអ្នកឲ្យយើងហ្នឹងរួចផុតពីអបាយទៅកាន់ស្ថានសួគ៌នឹងព្រះនិព្វានណាក្រៃលែងដូចអ្នកប្រាប់កំណប់ទ្របយ៉ាងហ្នឹងហើយយើងទៅខឹងហ្មងហ្នឹងហើយបើសិនជាយើងបែរទៅជាខឹងវិញណាខឹងអ្នកបោចសក់នឹងឲ្យប្រាប់កំណប់ទ្របយើងហ្នឹងហើយបើយើងបែរទៅជាខឹងវិញណាតើយើងនឹងជាបុគ្គលអីដែលគេធ្វើប្រយោជន៍សម្រាប់យើងធ្វើប្រយោជន៍សម្រាប់មនុស្សច្រើនគ្នាសោះហ្នឹងណាតើយើងនឹងជាបុគ្គលដូចម្ដេចណាហ្នឹងហើយអត់ខឹងទេវ៉ាន់ឌីណាហើយបើសិនជាយើងប្រែត្រឡប់ទៅជាខឹងខ្លួនឯងកំពុងវាន់កជាពតនីគាណាសងគេផ្ទើតផ្ទើតហ្នឹងហើយគេអូសក់យកទៅប្រាប់កណប់ទ្របដាក់2 3ដៃអីថែមទៀតនៅដេកកើតទុកអីនោះកណប់ទ្របមិនក៏មិនទៅជាយកទៅសងគេហើយបើសិនជាបែរទៅជាខឹងវិញយើងនឹងមនុស្សយ៉ាងម៉េចទៀតណាហ្នឹងគឺពុទ្ធបរិស័ទគិតមើលចុះណាជាមនុស្សមិនដឹងអីហ្នឹងហើយជាមនុស្សល្ងង់ខ្លៅមនុស្សមិនដឹងណាជាអកតញ្ញូទេណាហ្នឹងអញ្ចឹងទេណាហើយនៅក្នុងចំណុចធម៌មួយព្រះអង្គសំដែងនៅក្នុងបេដអត្ថកថាលេខ29ណាណាបុគ្គលដែលធ្វើជាសឹកសត្រូវនិងបុគ្គលជាប្រធាននៅក្នុងនោះព្រះអង្គសំដែងចំពោះភិក្ខុបុគ្គលដែលធ្វើសឹកសត្រូវចំពោះបុគ្គលជាប្រធាននឹងឬក៏បុគ្គលជាប្រមុខគេមិនត្រូវគប់រោគរាប់រោគយកធ្វើជាមិត្តឡើយណានេះពុទ្ធដីកាទេណាពុទ្ធបរិស័ទបុគ្គលដែលធ្វើជាសឹកសត្រូវនឹងបុគ្គលជាប្រធានឬក៏បុគ្គលជាប្រមុខព្រះអង្គសំដែងថាគេមិនត្រូវរាប់រោគគប់រោគយកធ្វើជាមិត្តឡើយណាដូចជាឧបមាថានៅក្នុងគ្រួសារស្ថាបត្យានហ្នឹងវាត្រូវមានប្រធានមកវាត្រូវមានឋានៈដឹកនាំគ្រប់លំដាប់ឋានៈមកបុគ្គលណាដែលប្រទុះធ្វើជាសឹកសត្រូវជាមួយបុគ្គលជាប្រមុខជាប្រធានណាឬក៏ថាបើភិក្ខុវិញគឺធ្វើជាសឹកសត្រូវជាមួយនឹងសង្ឃនិយោព្រះថេរៈដែលជាប្រមុខនៃការដឹកនាំព្រះអង្គត្រាស់សម្ដែងថាបុគ្គលហ្នឹងគេមិនត្រូវគប់រោគមិនត្រូវរាប់រោគយកធ្វើជាមិត្តទេណាហ្នឹងគឺពុទ្ធបរិស័ទត្រូវដឹងពីព្រោះអីបើសិនជាបុគ្គលនឹងធ្វើជាសឹកសត្រូវបុគ្គលជាអ្នកដឹកនាំជាប្រមុខម្នាក់មិនមែនធ្វើសឹកសត្រូវជាមួយមនុស្សម្នាក់ឯងធ្វើសឹកបើថាអ្នកណា
គ្រប់រោគរាប់រោគស្ថិតនៅក្រោមការគ្រប់គ្រងរបស់អ្នកដែលជាប្រមុខហ្នឹងស្មើនឹងយើងធ្វើជាសឹកសត្រូវនឹងអ្នកហ្នឹងទាំងអស់ហើយបុគ្គលហ្នឹងគេមិនត្រូវគ្រប់រោគមិនត្រូវរាប់រោគយកធ្វើជាមិត្តទេណាបុគ្គលដែលធ្វើជាសឹកសត្រូវចំពោះបុគ្គលដែលជាប្រធានណាជាប្រមុខចាំកន្លែងហ្នឹងគ្រូសាស្ត្របឋានត្រចះដឹងកន្លែងហ្នឹងបុគ្គលនោះគឺគេមិនត្រូវរាប់រោគមិនត្រូវគ្រប់រោគយកធ្វើជាមិត្តទេហើយកន្លែងហ្នឹងវាអន្តរាយហើយណាដូច្នេះពុទ្ធបរិស័ទគឺតែយើងមិនប្រព្រឹត្តតាមព្រះសម្មាសម្ពុទ្ធហើយយើងឃើញបុគ្គលណាធ្វើជាសត្វសត្រូវនឹងបុគ្គលជាប្រធានបុគ្គលជាប្រមុខហើយយើងនៅរាប់រងយកធ្វើជាមិត្តទៀតណាយើងហ្នឹងគឺនឹងដល់នៅសេចក្តីអន្តរាយហើយទៀតណាហ្នឹងលើកលែងថាអូអ្នកដែលជាប្រមុខអីហ្នឹងនាំគ្នាដឹកនាំខុសក៏យើងមិនមែនធ្វើទៅជាសត្វសត្រូវដែរអញ្ចឹងយើងត្រួតពិនិត្យមើលទៅតាមព្រះពុទ្ធដីកាព្រះអធិកថាហ្នឹងហើយនៅក្នុងហ្នឹងក៏ព្រះអង្គទ្រង់ត្រាស់សម្ដែងហើយណាសំបីណាបុគ្គលហ្នឹងគឺថាជាប្រមុខនៅក្នុងរឿងអីហ្នឹងក៏ដោយតែជាប្រមុខជាប្រធាននៅក្នុងរឿងអីហ្នឹងក៏ដោយបុគ្គលណាដែលជាសត្វសត្រូវនឹងបុគ្គលហ្នឹងជាប្រមុខជាប្រធានហ្នឹងគឺគេមិនត្រូវរាប់រោគមិនត្រូវគប់យកធ្វើជាមិត្តណាធ្វើជាមិត្តហ្នឹងណារាប់អានយកធ្វើជាមិត្តឡើយទៀតហ្នឹងក៏ពុទ្ធបរិស័ទយើងក៏បីចេះដឹងនៅក្នុងរឿងហ្នឹងទៀតនឹងខ្ញុំមើលមុននឹងណាក្នុងមេដអធិកថាលេខ29ហ្នឹងទៀតលើកមកមួយចំណុចនោះព្រះអង្គសម្ដែង15ចំណុចណាអញ្ចឹងនៅក្នុងណាសិក្ដីហ្នឹងគឺក៏យើងត្រូវចេះដឹងហើយទៀងទាត់ទៅតាមប្រពុទ្ធដីការបស់ព្រះដំណៀនប្រភេទនឹងគឺតែព្រះអង្គហាមហើយមានន័យថាវាអត់ចម្រើនហើយទៅព្រះអង្គហាមណាបុគ្គលណាដែលធ្វើជាសឹកសត្រូវណាកាន់ការយកប្រណាំងប្រជែងជាមួយនឹងបុគ្គលដែលជាប្រធានហ្នឹងគឺគេមិនត្រូវគប់រោគមិនត្រូវរាប់រោគយកធ្វើជាមិត្តទេនៅអត់បានទេទៀតដល់នៅសេចក្តីអន្តរាយហើយបើយើងនៅតែធ្វើទៀតយើងនឹងឯងដល់នៅសេចក្តីអន្តរាយដោយខ្លួនឯងវាអត់មានអ្នកណាអន្តរាយទេទៀតណាដូច្នេះពុទ្ធបរិស័ទយើងក៏បីយល់ដឹងពីប្រពុគលហ្នឹងវាធ្វើជាសឹកសត្រូវហើយប្រព្រឹត្តទៅដោយការប្រណាំងប្រជែងអីចឹងទៅទៀតហ្នឹងដូច្នេះរឿងយើងត្រូវចេះដឹងដើម្បីរក្សានៅសេចក្តីអន្តរាយហ្នឹងកុំឲ្យកើតមានណាសម្រាប់យើងទៀតណាប្រព្រឹត្តទៅដើម្បីយើងនឹងបានដល់នៅសេចក្តីចម្រើនលូតលាស់ក្នុងធម្មវិន័យរបស់ព្រះដំណៀនពុទ្ធាណាណាអញ្ចឹងសេចក្តីតទៅគឺយើងបន្តទៅក្នុងកាយានុបស្សនាសតបដ្ឋាននៅក្នុងណាធាតុមនសិការបពៈនឹងជាបន្តទៅទៀតណាពុទ្ធបរិស័ទយើងស្ដាប់នឹងស្ដាប់ទូបីពោលថាបុគ្គលនឹងក៏ដោយដោយព្រះចេញជានឹងដោយវោហាទេសនាហ្នឹងនឹងណាគឺកាពិតគឺពោលទៅលើនាមរូបនឹងឯងគឺរូបធម៌ហើយនឹងនាមធម៌ទៀតណាទូបីពោលថាបុគ្គលនឹងក៏ដោយគឺជាការប្រព្រឹត្តទៅនៃបតវៃធាតអបោធាតតេជោធាត
ណាវាយោធាតអាកាសធាតហើយនឹងវិញ្ញាណធាតណាហ្នឹងគឺប្រព្រឹត្តទៅមានតែរូបធម៌និងនាមធម៌ដែលប្រព្រឹត្តទៅណានៅក្នុងនេះយើងស្ដាប់នៅក្នុងមហាហដ្ឋិបតោបមៈសោទៅទៀតណានឹងដែលព្រះសារីបុត្រសំដែងមកហ្នឹងដែលយើងបានស្ដាប់មកថាក្នុងកាយនេះគឺមានធាតុដីធាតុទឹកធាតុភ្លើងធាតុខ្យល់ហើយមាននៅអាកាសធាតុហ្នឹងដតីអំពីធាតុដីទឹកភ្លើងខ្យល់អាកាសធាតុមាននៅវិញ្ញាណធាតុទៀតហ្នឹងនៅក្នុងនេះព្រះអង្គទ្រង់ព្រះសារីបុត្រសំដែងណាមនាលអ្នកទាំងឡាយមានអាយុបតវ័យធាតុតើដូចម្ដេចណាគឺបតវ័យធាតុខាងក្នុងក៏មានបតវ័យធាតុខាងក្រៅក៏មានមនាលអ្នកទាំងឡាយមានអាយុបតវ័យធាតុខាងក្នុងតើដូចម្ដេចធាតុណាជាខាងក្នុងអាស្រ័យនៅខ្លួនជារបស់រឹងណាជារបស់ក្រោតក្រៀតដែលវិញ្ញាណចូលទៅកាន់យកគឺសក់ទាំងឡាយរោមទាំងឡាយក្រចកទាំងឡាយធ្មេញទាំងឡាយស្បែកសាច់សរសៃឆ្អឹងខួរក្នុងឆ្អឹងតម្រងបស្សាវៈបេះដូងថ្លើមវាវក្រពះសួតពោះវៀនធំពោះវៀនតូចអាហារថ្មីអាហារចាស់ឬក៏ធាតុដតីណាមួយជាខាងក្នុងអាស្រ័យនឹងខ្លួនជារបស់រឹងជារបស់ក្រោតក្រៀតដែលវិញ្ញាណចូលទៅកាន់យកមនាលអ្នកទាំងឡាយមានអាយុនេះហៅថាបតវ័យធាតុខាងក្នុងបតវ័យធាតុខាងក្នុងណាក្តីបតវ័យធាតុខាងក្រៅណាក្តីធាតុទាំងពីរនោះឈ្មោះថាបតវ័យធាតុតែម្យ៉ាងណានៅត្រង់នេះយើងស្ដាប់មកណាយើងអត់លើចេញចេញហ្នឹងគឺបញ្ញត្តិដោយលក្ខណៈជាបរមត្តធម៌បរមត្តធម៌ហ្នឹងទេយើងស្ដាប់មកគឺលើពាក្យថាបតវ័យធាតុហ្នឹងព្រះអង្គពោលដោយព្រះចេញជនៈព្រះអគ្គសាវកសម្ដែងដោយសក់រោមក្រចកធ្មេញស្បែកណាសាច់សរសៃឆ្អឹងខួរក្នុងឆ្អឹងតម្រងបស្សាវៈបេះដូងថ្លើមវាលក្រពះសួតពោះវៀនធំពោះវៀនតូចអាហារថ្មីអាហារចាស់ទោះបីព្រះអង្គទ្រង់សម្ដែងព្រះចេញជនៈជាសក់នឹងក៏ដោយក៏ហៅទៅលើរូបដោយព្រះអង្គត្រាស់ថារូបខណ្ឌឃើញទេមិនរូបខណ្ឌហ្នឹងមិនបានចេញចនៈថាសក់រោមកញ្ចក់ធ្មេញស្បែកទេតែចេញចនៈហ្នឹងរូបខណ្ឌអញ្ចឹងគឺបើថារូបខណ្ឌហើយចេញចនៈថារូបខណ្ឌហ្នឹងគឺព្រះអង្គត្រាស់សម្ដៅទៅលើមហាភូតរូបហើយនឹងរូបដែលអាស្រ័យមហាភូតរូបដល់តពេលនៅក្នុងសុតន្តន័យបរិយាយនៃព្រះសូត្រព្រះអង្គសម្ដែងថាសក់រោមកញ្ចក់ធ្មេញស្បែកសាច់សរសៃឆ្អឹងខួរក្នុងឆ្អឹងដូច្នេះខុសគ្នាផ្ចេញចេញអញ្ចឹងទោះបីព្រះអង្គសម្ដែងថាសក់រោមកញ្ចក់ធ្មេញស្បែកនឹងក៏ដោយក៏ព្រះអង្គសម្ដៅទៅលើមហាភូតរូបហើយនឹងរូបដែលអាស្រ័យមហាភូតរូបឧបាទាយរូបហ្នឹងដូច្នេះហើយពុទ្ធបរិស័ទស្ដាប់ឮផ្ចេញចេញនឹងមកគឺបានយល់អត្តណាយល់អត្តនៃនាមរូបទោះបីព្រះអង្គត្រាស់ថាសក់រោមកញ្ចក់ធ្មេញស្បែកសាច់សរសៃឆ្អឹងខួរក្នុងឆ្អឹងនឹងក៏ដោយផ្ចេញចនៈនឹងគឺសំដែងទៅលើរូបគឺមហាភូតរូបហើយនឹងឧបាទាយរូបនឹងមួយទៀតព្រះអង្គសំដែងថារូបខណ្ឌរូបអតីតអនាគតបច្ចុប្បន្នខាងក្នុងខាងក្រៅក្រោតក្រៀតល្អិតណាឆ្ងាយចិត្តឧត្តមប្រណិតហើយរូបថោកទាប
អញ្ចឹងទោះបីជាព្រះអង្គទ្រង់ត្រាស់សម្ដែងដោយព្យញ្ជនៈជាបរមត្ថទេសនានឹងក៏ដោយក៏សម្ដែងទៅលើរូបខណ្ឌនឹងឯងគឺមហាភូតរូបហើយនឹងរូបដែលអាស្រ័យមហាភូតរូបនឹងដូច្នេះពុទ្ធបរិស័ទនៅត្រង់នេះគឺយល់អត់នឹងព្យញ្ជនៈនឹងបានអត់ទេណាណាទោះបីព្រះអង្គត្រាស់សម្ដែងថាសក់រោមក្រចកថ្មេញស្បែកនឹងដោយវោហាទេសនានឹងដោយសម្មតិទេសនាក៏សម្ដែងទៅលើធាតុដីធាតុទឹកធាតុភ្លើងធាតុខ្យល់អាកាសធាតុមិនមែនសម្ដែងទៅលើបុគ្គលទេទោះជាព្រះអង្គទ្រង់ត្រាស់សម្ដែងនៅរូបខណ្ឌក៏សម្ដែងទៅលើណាធាតុដីធាតុទឹកធាតុភ្លើងធាតុខ្យល់ក៏ថាមួយដោយវោហាទេសនាមួយដោយបរមត្ថទេសនាដូច្នោះសម្ដែងទៅលើធាតុដីធាតុទឹកធាតុភ្លើងធាតុខ្យល់នឹងដដែលបានខាងដើមនឹងដែលព្រះអង្គសម្ដែងមកពុទ្ធបរិស័ទឃើញទេណាណាបតវ័យធាតខាងក្នុងក៏មានបតវ័យធាតខាងក្រៅក៏មានហើយបតវ័យធាតនឹងព្រះអង្គត្រាស់ហៅអីទីនេះព្រះអង្គអត់ចេញពាក្យមកថាជារូបខណ្ឌទេតែព្រះអង្គចេញពាក្យមកថាសក់រោមកញ្ចក់ថ្មេញស្បែកសាច់សរសៃឆ្អឹងគូក្នុងឆ្អឹងនឹងគឺជាបតវ័យធាតដល់ទៅពេលព្រះអង្គសម្ដែងផ្ទៃជាអ្នកដោយបរមត្ថទេសនាថាជារូបខណ្ឌណាមានបតវ័យធាតអបោធាតនឹងក៏នៅតែជាបតវ័យធាតអបោធាតនឹងដែរគាត់ចេញជាអ្នកនៃការសម្ដែងនឹងដោយសម្មតិទេសនាមួយដោយបរមត្ថទេសនាមួយណាដូច្នេះគឺវានៅតែក្នុងរូបទេទៀតណានឹងគឺតាកតងទៅនឹងរូបខណ្ឌឬក៏តាកតងទៅនឹងចេញជាអ្នកដែលបងសម្ដែងថាសក់រោមកញ្ចក់ថ្មេញស្បែកពុទ្ធបរិស័ទយល់បរិយាយនឹងទេណាគេនិយាយថាអីខ្ញុំអត់បានស្ដាប់អភិធម្មអត់បានរៀនអភិធម្មអីទៅការពិតនឹងគឺព្រះអង្គសម្ដែងវាអភិធម្មហើយធរដល់ល្អិតក្រៃលែងនឹងហើយគ្រាន់តែថាមួយព្រះអង្គសម្ដែងទៅលើអភិធម្មនឹងដោយវោហាទេសនាគឺសុតន្តបៃដកមួយទៀតព្រះអង្គសម្ដែងដោយអភិធម្មនឹងគឺដោយអំណាចនៃបរមត្ថទេសនាបាទនឹងពុទ្ធបរិស័ទជាច្បាស់ត្រង់ហ្នឹងឯងទេណានឹងរូបខណ្ឌហ្នឹងគឺទោះបីសម្ដែងចេញមកចេញជាអាការៈណាសក់រោមក្រចកណាសក់ទាំងឡាយរោមទាំងឡាយក្រចកទាំងឡាយស្បែកសាច់សរសៃឆ្អឹងគូក្នុងឆ្អឹងណាគឺយើងត្រូវយល់អត្តមកព្រមថាអូនេះគឺព្រះអង្គសម្ដែងដោយណាវោហាទេសនាតែព្រះអង្គសម្ដែងទៅលើនាមរូបនឹងឯងនឹងដល់ពេលព្រះអង្គសម្ដែងដោយបរមត្ថទេសនាចេញមកគឺជាខណ្ឌ5ណាហ្នឹងក៏ជាការសម្ដែងទៅលើនាមរូបនឹងដែរដូច្នេះដល់ពេលយើងបានស្ដាប់ត្រង់ហ្នឹងទៅណាពុទ្ធបរិស័ទហ្នឹងបានចាប់ផ្ដើមយល់អត្តដែលត្រូវដឹងហ្នឹងដែលថាបុរសពោលថាបុរសក្តីស្ត្រីក្តីមនុស្សក្តីទេវតាក្តីគឺពោលទៅលើរូបធម៌នាមធម៌របស់ដែលមានពិតហ្នឹងនៅក្នុងការពិចារណាធាតដោយបរិយាយហ្នឹងណាពោលទៅលើណាវិញ្ញាណទៅលើសុខវេទនាទៅលើសញ្ញាទៅលើសង្ខារទៅលើវិញ្ញាណនេះគឺពោលទៅលើនាមធម៌ដូច្នេះមានតែរូបធម៌នាមធម៌ស្ដាប់ពេញនឹងបានហើយលែងណាពុទ្ធបរិស័ទលែងលំបាកនឹងផ្ចេញជាអ្នកអីទេណាទោះបីព្រះអង្គទ្រង់ត្រាស់សម្ដែងជាបុគ្គលក៏ដោយក៏មកថាឥឡូវព្រះអង្គសម្ដែងថាជាមនុស្សជាទេវតាជាព្រំជាតេរឆានរុប្រែតអសុរកាយបើសិនជាព្រះអង្គសម្ដែងថាមនុស្សទេវតាព្រំតេរឆានអសុរកាយអីហ្នឹងតើព្រះអង្គសម្ដែងទៅលើអីណាគោរពអញ្ជើញឆ្លើយតិចមើលបើកូនក្អែកយល់ទេណាគួនសភាអមថាឥឡូវព្រះអង្គសម្ដែងផ្ចេញជាអ្នកចេញមកមនុស្សទេវតាព្រំនរុប្រែតអសុរកាយតេរឆានឥឡូវព្រះអង្គចេញមកវោហាទេសនាអញ្ចឹង
ណាបុគ្គលនេះមាតាបិតាកូនមិត្តអាមាត្រព្រះរាជាប្រជានរាស្ត្រទោះបីចេញផ្ចេញជាអ្នកអញ្ចឹងមកក៏ដោយព្រះអង្គសម្ដែងតើនឹងគឺព្រះអង្គសម្ដែងទៅលើអីអត្តផ្ចេញជាអ្នកយ៉ាងហ្នឹងក៏ប៉ុន្តែអត្តព្រះអង្គសម្ដែងទៅលើអីទោះបីចេញផ្ចេញជាអ្នកមកថាយៈនាគកន្ធពគ្រុឌអីអីហ្នឹងក៏ដោយមនុស្សទេវតាហ្នឹងក៏ដោយនៅពេលដែលព្រះអង្គសម្ដែងផ្ចេញជាអ្នកអញ្ចឹងតើសម្ដែងទៅលើអីទៀតណាហ្នឹងហើយសម្ដែងទៅលើរូបធម៌នាមធម៌ណាទោះបីព្រះអង្គសម្ដែងដោយពោលដោយវោហាបញ្ញត្តិឬក៏វោហាទេសនាហ្នឹងណាថាមនុស្សថាទេវតាសត្វទេរឆានគឺព្រះអង្គសម្ដែងទៅលើនាមរូបហ្នឹងឯងណាហ្នឹងឯងសាធុទេនឹកឲ្យយល់អត់អញ្ចឹងឲ្យយល់ពីមិនថាថាសម្មតិទេសនាទេសនាដោយសន្តមត់តែសន្តមត់ហ្នឹងសួរថាសន្តមត់ទៅលើអ្វីអ្វីដែលមានគឺសន្តមត់ទៅលើរូបធម៌នាមនាមធម៌នឹងឯងវាមានតែនាមរូបនឹងឯងធម៌នឹងមានតែពីរនឹងឯងរូបធម៌នាមធម៌ណាហើយដល់តែពេលព្រះអង្គសម្ដែងថាខណ្ឌណាឥឡូវដោយបរមត្ថទេសនាណាព្រះអង្គសម្ដែងថាខណ្ឌអាយតនៈធាតុសច្ចៈឥន្ទ្រីបដិច្ចសមុប្បាទធម៌នេះផ្ចេញជាអ្នកមកដោយបរមត្ថទេសនាទោះបីព្រះអង្គសម្ដែងដោយបរមត្ថទេសនាថាខណ្ឌថាអាយតនៈថាធាតុថាសច្ចៈថាឥន្ទ្រីនឹងក៏ដោយក៏ព្រះអង្គសម្ដែងទៅលើរូបធម៌នាមធម៌នឹងឯងឃើញហើយយើងឃើញធម្មទេសនារបស់ព្រះអង្គគឺជាសម្មតិទេសនានិងបរមត្ថទេសនាទោះបីព្រះអង្គសម្ដែងថាមនុស្សទេវតាព្រហ្មសត្វទេរឆានប្រែនរូអសូរកាយនឹងក៏ដោយក៏ព្រះអង្គសម្ដែងទៅលើនាមរូបហ្នឹងបុគ្គលដែលមានទិដ្ឋិវិសុទ្ធិឬក៏មាននៅសម្មាទេសនាមាននៅយថាភូតញ្ញាណទេសនាហ្នឹងទោះបីព្រះអង្គសម្ដែងដោយផ្ចេញជាអ្នកណាក៏ដោយដោយបរិយាយណាក៏ដោយអ្នកដែលមានទិដ្ឋិវិសុទ្ធិហ្នឹងបានយល់អត្ត្រឹមត្រូវថានោះគ្រាន់តែជានាមរូបហ្នឹងហើយដល់ពេលទោះបីព្រះអង្គសម្ដែងដោយខណ្ឌចេញជាអ្នកមកខណ្ឌអាយតនៈធាតុសច្ចៈឥន្ទ្រីបដិច្ចសមុប្បាទធម៌ហ្នឹងក៏ដោយក៏ព្រះអង្គសម្ដែងទៅលើរូបធម៌នាមធម៌ហើយអញ្ចឹងមកវាចូលរួមមកដែលថាតថាគតពោលនៅសត្វថាមិនមាននៅក្នុងបច្ចុប្បន្នអញ្ចឹងមានអីគឺមានតែរូបធម៌មានតែនាមធម៌ហើយរូបគឺមហាភូតរូបនិងរូបដែលអាស្រ័យមហាភូតរូបនាមធម៌គឺវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងធម្មជាតិដែលបង្អោនទៅគឺនាមធម៌ដូច្នេះទោះបីជាផ្ចេញជាអ្នកដោយវោហាទេសនាក៏ដោយដោយបរមត្ថទេសនាក៏ដោយគឺព្រះអង្គប្រកាសសម្ដែងនៅរូបធម៌នាមធម៌បុគ្គលដែលបានស្ដាប់នឹងមកនេះគឺស្ដាប់ដោយវិបស្សនាប្រព្រឹត្តទៅដោយវិបស្សនាបាននៅទិដ្ឋិវិសុទ្ធិឬក៏យថាភូតញ្ញាណហ្នឹងគឺនៅតែក្នុងនាមនឹងរូបមិនមានសេចក្តីសង្ស័យថាយើងមិនមានសេចក្តីសង្ស័យថាអ្នកដតីទេហ្នឹងហើយពុទ្ធបរិស័ទច្បាស់លាស់កន្លែងហ្នឹងហើយនៅទៀតណាណាបាននៅទិដ្ឋិវិសុទ្ធិឬក៏យថាភូតញ្ញាណហ្នឹងច្បាស់ចែហើយនៅទៀតណាពុទ្ធបរិស័ទច្បាស់ចែហើយនៅណាពិចារណាទៅជាច្បាស់ដោយខ្លួនឯងច្បាស់ចែជាលក្ខច្បាស់ចែដូចថ្ងៃហើយនៅទៀតណាដោយពុទ្ធបរិស័ទមើលមករូបព្រះអង្គពុទ្ធបរិស័ទឃើញរូបព្រះអង្គមែនប៉ុន្តែពុទ្ធបរិស័ទដឹងមួយទៀតថាគឺកសាងអំពីកែវហ្នឹងគឺកែវណា
អីដល់ពេលយើងជួបជុំគ្នាអញ្ចឹងទៅជួបខ្ញុំកាណាជួបបងប្អូនកូនចៅអីក៏ដោយយើងដឹងយើងភ្ញាក់ថាអូការពិតនេះតើដែលព្រះអង្គសម្ដែងថានាមរូបយថាភូតញ្ញាណទេណាហ្នឹងហើយច្បាស់ចៃហើយទេណាអត់មានអីសង្ស័យសពិចសពិលទេណាណែឲ្យតែច្បាស់ក្នុងនាមរូបហ្នឹងណាណាសុមនីអស់ជីវិតទៅគឺទៅកាន់ទេវលោកហើយណាជាព្រះចូលៈសោតាបានណាដូច្នោះហើយបានថាឲ្យលោកគ្រូពេទ្យណាលោកគ្រូពេទ្យយើងហ្នឹងគឺថាព្យាយាមនាំព្រះធម៌មកជួថ្នាក់ដឹកនាំយើងនឹងនាំព្រះធម៌មកឲ្យពុទ្ធបរិស័ទនឹងបានជាច្បាស់នៅក្នុងរូបធម៌នាមធម៌នៃកសាងភូមិព្រះអរិយបានឲ្យកសាងតកូលអរិយជនឲ្យជាតកូលដែលមាននៅវិបស្សនាហ្នឹងតកូលដែលរក្សាសីល5ហ្នឹងណាហ្នឹងគឺជាអរិយធម៌ហ្នឹងគឺតកូលអរិយជនឲ្យណាកសាងភូមិព្រះអរិយបានឲ្យបានច្បាស់លាស់ក្នុងនាមរូបហ្នឹងជាព្រះចូលៈសោតាបានណាអញ្ចឹងពុទ្ធបរិស័ទច្បាស់ហើយទេណាណាបានសម្រេចដល់នៅណាសម្មាទេសនៈយថាភូតញ្ញាននៅទេសនៈហ្នឹងណាការឃើញធัวតាមសេចក្តីពិតហ្នឹងគឺច្បាស់ទាំងអស់គ្នាហើយហ្នឹងហើយត្រេកអរអនុមោទនីហើយណាហ្នឹងហើយពុទ្ធបរិស័ទតាមមិនទាន់ច្បាស់ទេក៏ប្រឹងប្រែងព្យាយាមពិចារណានៅនាមនិងរូបនេះទាំងយប់ទាំងថ្ងៃថាពិតជាមានតែរូបធម៌និងនាមធម៌ពិតប្រាកដមែនក្រៅពីនាមរូបមិនមានអ្វីដទៃទៀតទេពុទ្ធបរិស័ទពិចារណាទៅគេលោកឃើញថាមាននណាទៀតមានយៈមានមារមានមនុស្សមានទេវតាមានប្រែតនោះអីក្រៅពីនាមរូបទៀតរួមមកក្នុងកាយនឹងទាំងខាងក្នុងទាំងខាងក្រៅរួមអីឃើញមកហ្នឹងហើយដល់ពេលយើងរកទៅពិចារណាដោយឧបាយនៃប្រាជ្ញាហ្នឹងទៅរកទៅអត់ឃើញវាមានតែរូបធម៌នាមធម៌អញ្ចឹងទៅនឹងបង្កើតត្រកូលនៅអរិយជនបានហើយត្រកូលអរិយជនជនដល់ប្រសើរនឹងជនដល់ប្រសើរគឺជាជនដែលបានឃើញសេចក្តីពិតនៃធម៌ណាព្រះអង្គទ្រង់ត្រាស់សម្ដែងជាមួយព្រះអានន្ទថាមនាលអានន្ទមិនមានការដឹងណាឲ្យប្រសើរជាងការដឹងធម៌តាមសេចក្តីពិតនេះឡើយណាហ្នឹងគឺបានទៅជាអរិយជនជាជនដល់ប្រសើរទេណាណាណាបងណៃឡាងហ្នឹងហើយពិតជាមានតែរូបធัวនាមធัวពិតមែនណាហើយកាលណាពុទ្ធបរិស័ទបានជាច្បាស់ដឹងដោយខ្លួនឯងណាហើយចម្រើនដោយសតិនិងសម្បជញ្ញៈហ្នឹងប្រតិទៅដោយសេចក្តីព្យាយាមហ្នឹងគឺមិនដាក់ចុះនៅធុរៈណាអាតាបៃសម្បជាណោសតិមានឹងធម៌3នឹងរក្សាកម្មដ្ឋានឲ្យចម្រើនតទៅទៀតហើយដល់ទៅពេលពុទ្ធបរិស័ទស្ដាប់ហើយស្ដាប់ទៀតពិចារណាហើយពិចារណាទៀតរហូតដល់ជាក់ច្បាស់ដឹងថាមានតែនាមនិងរូបពុទ្ធបរិស័ទលែងសង្ស័យនៅក្នុងរឿងប្រតិបត្តិធម៌ហើយណាអ្នកដតីនឹងមកបញ្ឆោតរឿងប្រតិបត្តិហ្នឹងគឺអត់បញ្ឆោតបានទេហើយពុទ្ធបរិស័ទប្រាថ្នាអប់រំចម្រើនសម្មតៈដើម្បីសេចក្តីស្ងប់ស្ងាត់ក៏ចម្រើនទៅណាប្រព្រឹត្តទៅនៅក្នុងសម្មាសមាធិណាស្ងប់ស្ងាត់ចឹងទៅពិចារណាទៅខ្យល់ដង្ហើមចេញចូលដែលព្រះអង្គទូនមានមកអប់រំចម្រើនមេត្តាកម្មដ្ឋានណាដូចនៅក្នុងគ្រួសារស្ថាបឋានយើងហ្នឹងកាន់យកនៅមេត្តាកម្មដ្ឋានហ្នឹងអប់រំបរិកម្មទៅជាអ្នកមានចិត្តទន់រាប់អានគ្នាបានជាកល្យាណមិត្តទៅនឹងក៏ប្រព្រឹត្តទៅនៅក្នុងសមថៈប្រព្រឹត្តទៅនៅក្នុងសមាធិនឹងសម័យណាដែលបានមិនបានប្រព្រឹត្តទៅនៅក្នុងសមាធិ
ពួនសំងំនៅក្នុងទីស្ងាត់នឹងទេក៏ពិចារណានៅនាមរូបជាប្រក្រតីគ្រប់អរិយាបថទាំង4ទោះបីធ្វើកិច្ចការងារអីក៏ដោយក៏ពុទ្ធបរិស័ទមិនវង្វេងថាខ្លួនអ្នកធ្វើទេណែមិនវង្វេងថាខ្លួនថាអ្នកដតីទេត្រឹមតែជាការប្រព្រឹត្តទៅនៃរូបធម៌នាមធម៌ហ្នឹងហើយពុទ្ធបរិស័ទបានជាលក្ខត្រង់ហ្នឹងហើយនៅសង្ស័យរឿងការប្រតិបត្តិធម៌ទៀតដែរទៀតនៅសង្ស័យថាអាត្មាអញគួរធ្វើសមាធិឬក៏មិនគួរធ្វើណែឬក៏អាត្មាអញស្ដាប់ធម៌តែម្យ៉ាងទៅឬនៅមានសង្ស័យអញ្ចឹងអត់ឬអាត្មាអញមិនបានបដិបត្តិទេឬនៅមានសង្ស័យអញ្ចឹងទៀតអត់ណែកាលដែលយើងបានស្ដាប់រឿយៗពិចារណាមកហើយនៅក្នុងគណៈស្ដាប់ហ្នឹងក៏ប្រព្រឹត្តទៅនៅក្នុងសមាធិហ្នឹងហើយដឹងថាជាការប្រព្រឹត្តទៅនៃរូបធម៌នាមនាមធម៌ហ្នឹងឯងទៀតហើយហ្នឹងហើយបាទបងអូនវិធីហ្នឹងវិធីរឿងហ្នឹងអត់មានអីសង្ស័យទៀតទេព្រោះច្បាស់ហើយទេណាគឺការប្រតិបត្តិគឺដើម្បីឃើញធម៌តាមសេចក្តីពិតហ្នឹងហើយណាព្រះអង្គទ្រង់ត្រាស់សម្ដែងហ្នឹងផល្លាមនីអនន្តមិនមានការដឹងណាឲ្យប្រសើរជាងការដឹងធម៌តាមសេចក្តីពិតនេះទេអាហ្នឹងហ្នឹងវាលែងមានសេចក្តីសង្ស័យទេណាក្នុងការប្រតិបត្តិហ្នឹងទៀតណាហ្នឹងអត់មានការសង្ស័យនៅក្នុងការប្រតិបត្តិហ្នឹងទេហើយក៏ជាអ្នកមិនលះបង់នៅទីស្ងាត់ទៀតពួនសំងំនៅក្នុងទីស្ងាត់អញ្ចឹងទៅដោយយើងមានឱកាសពេលវេលាអញ្ជើញមកសភាធัวហ្នឹងទៅក៏ពួនសំងំស្ងប់ស្ងាត់នៅក្នុងប្រធัวជាអ្នកមានពាក្យសម្ដីតិចធ្វើពាក្យសម្ដីឲ្យមានទីបំផុតមានមុខតម្រង់ឈ្មោះកម្មដ្ឋានបងអោនចិត្តទៅកាន់ព្រះនិព្វាននឹងក៏ប្រព្រឹត្តទៅដោយចិត្តតាំងមាំកំណត់ដឹងច្បាស់ថាអូឥឡូវនេះគឺចិត្តតាំងមាំសមាហិតាំងវាចិត្តតាំងសមាហិតាំងចិត្តតន្តិបជានិយតិសម័យណាចិត្តមិនតាំងមាំទេអសមាហិតាំងវាចិត្តតាំងអសមាហិតាំងចិត្តតន្តិបជានិយតិទោះបីចិត្តនឹងមិនតាំងមាំក៏ដឹងច្បាស់ថាចិត្តនឹងមិនតាំងមាំជាចិត្តរវើរវាយណាមិនឃើញថាជាបុគ្គលជាបុរសជាស្ត្រីមិនឃើញថាយើងមិនឃើញថាជាអ្នកដតីទោះបីនិយាយថាយើងក្តីនិយាយថាអ្នកដតីក្តីគឺពុទ្ធបរិស័ទមិនលះបង់នៅវោហាក្នុងលោកទេមហាជនគេនិយាយយ៉ាងណាក៏យើងពោលដោយវាចានោះដូចគ្នាតែមិនប៉ះពាល់ទៅដោយសកាយៈទិដ្ឋិមិនប៉ះពាល់ទៅដោយទិដ្ឋិដោយព្រះអង្គទ្រង់ត្រាស់សម្ដែងអញ្ចឹងថាតថាគតមិនលះបង់នៅវោហានៅក្នុងលោកទេពពួកជននឹងពោលយ៉ាងណាក៏ព្រះអង្គពោលយ៉ាងនោះក៏ប៉ុន្តែព្រះអង្គមិនបានប៉ះពាល់ទៅដោយទិដ្ឋិយ៉ាងណាពុទ្ធបរិស័ទយើងដូចគ្នាកាលណាពុទ្ធបរិស័ទបានជាច្បាស់នៅនាមនិងរូបហើយទោះបីនិយាយថាកូនខ្ញុំកូនគេទ្របខ្ញុំទ្របគេនិយាយថាខ្លួនយើងខ្លួនអ្នកដតីអីហ្នឹងក៏ដោយការពោលនោះគឺជាការពោលដោយវោហាក្នុងលោកមិនបានប៉ះពាល់ដោយទិដ្ឋិទេត្រង់នេះពុទ្ធបរិស័ទនឹងជាបុគ្គលពិសេសមែនតើណាទេណានឹងចូលនៅក្នុងពួកអរិយជនណាជាព្រះចូឡសោតាបានណាយើងមើលប្រមុខនៃគ្រូសាស្ត្របឋានយើងលោកគ្រូពេទ្យខំនាំពាក្យព្រះអង្គអីមកជួរថ្នាក់ដឹកនាំសិក្ខាកាមគ្រូប្រតិបត្តិនឹងខំនាំមកក៏អត់មានទៀមទាតម្លៃថ្លៃឈ្នួលអីពីពុទ្ធបរិស័ទទេគឺដើម្បីអនុគ្រោះសង្គ្រោះឲ្យពុទ្ធបរិស័ទបាននៅទិដ្ឋិដល់ប្រសើរគឺសម្មាទិដ្ឋិនេះជាការឃើញធម៌ដល់ប្រសើរអញ្ចឹងទោះបីនិយាយថាផ្ទះយើងផ្ទះគេទ្របយើងទ្របគេក៏ដោយគ្រាន់តែជាវោហាតែមិនបានប៉ះពាល់ដោយទិដ្ឋិពុទ្ធបរិស័ទជាច្បាស់ឃើញកន្លែងហ្នឹងទេណាឃើញការនិយាយការប្រើប្រាស់
ប្រព្រឹត្តទៅរបស់យើងគ្រាន់តែមិនលះបង់វោហារក្នុងលោកនិយាយទៅស្ដាប់គ្នាបានយើងមិនអាចនិយាយថាអានេះខណ្ឌរបស់ខ្ញុំអានេះលុយរបស់បញ្ញខណ្ឌខណ្ឌឈឺហើយចក្ខុវិញ្ញាណឈឺហើយនិយាយអញ្ចឹងទៅដឹងចក្ខុវិញ្ញាណរបស់ណាទេណាណាអត់ទេគឺយើងនិយាយភ្នែកយើងភ្នែកគេធម្មតាប៉ុន្តែបុគ្គលនោះណាមិនបានប៉ះពាល់ដោយទិដ្ឋិនៅពុទ្ធបរិស័ទរួចឆ្លាស់អញ្ចឹងណាហើយចង់ទៅរួចពីណាទៀតទេណាហ្នឹងគឺជាដំណើររួចតាមលំដាប់ទៅហើយអញ្ចឹងទេណាណាពុទ្ធបរិស័ទឃើញនៅការពោលរបស់ខ្លួនណាគឺជាការមិនលះបង់វោហារក្នុងលោកតែប៉ុណ្ណោះតែមិនបានប៉ះពាល់ដោយទិដ្ឋិទេពីព្រោះជាអ្នកមាននៅសម្មាទេសនាឬមាននៅយថាភូតញ្ញាណទេសនាណាពុទ្ធបរិស័ទមាននៅការឃើញដល់ប្រសើរយ៉ាងនឹងគ្រប់គ្នាហើយទេណាហ្នឹងហើយអ្នកបងប្អូនណាហ្នឹងដែលណាដែលខ្ញុំកាណាលើកមកហ្នឹងដើម្បីនាំអត្តនឹងឲ្យពុទ្ធបរិស័ទបានជាច្បាស់លំអិតទៅទោះបីនៅក្នុងសម្មតិទេសនាឬបរមត្ថទេសនាសំបីការពោលជាវោហារក្នុងលោកនឹងក៏ដោយគ្រាន់តែជាពោលដោយវោហារប៉ុន្តែមិនបានប៉ះពាល់ដោយទិដ្ឋិទេជាអ្នកមាននៅសម្មាទេសនាគឺការឃើញធម៌សេចក្តីតាមសេចក្តីពិតណានៅពុទ្ធបរិស័ទពិចារណាមើលនៅកាលណាដែលវិបស្សនាសមាទិដ្ឋិនឹងប្រកាសមាននៅក្នុងអត្តភាពពុទ្ធបរិស័ទណាបញ្ញានឹងវិបស្សនានឹងដូចជាពន្លឺភ្លឺស្វាងពុទ្ធបរិស័ទឃើញហ៎ឃើញវិបស្សនាវិជ្ជានឹងដូចជាពន្លឺអីទៅណាណាសាធុទេណាពុទ្ធបរិស័ទយើងបានឃើញហើយជាលៀបទៅបីយើងពោលថាបុគ្គលនេះធ្វើខុសបុគ្គលនោះធ្វើខុសបុគ្គលនេះជាសប្បុរសអសប្បុរសក៏ជាការពោលទៅលើរូបធម៌នាមធម៌ហ្នឹងมันបានប៉ះពាល់ដោយទិដ្ឋិទេណាហ្នឹងហើយហសខៀមហ្នឹងឯងជប់សង្ស័យហើយជាលៀបជាលៀបនៃគ្រួសារសតបដ្ឋានជាលៀបរបស់ពុទ្ធបរិស័ទនោះយ៉ាងក្រៃលែងណាស់ទេណាដឹងតរោលៀបអីឲ្យធំជាងនឹងទៀតទេពុទ្ធបរិស័ទមើលណាមាសប្រាក់ណាត្បូងមានតម្លៃត្បូងធម្មជាតិដីធ្លីស្រែចម្ការណាអាហារបាយទឹកនំចំណីស្រូវអង្ករអីពុទ្ធបរិស័ទមើលតើលៀបសក្ការៈណាការលើកសរសើរអីហ្នឹងរបស់ទាំងអស់ហ្នឹងតើប្រសើរជាងវិបស្សនាសមាទិដ្ឋិនេះឬអត់នៅពុទ្ធបរិស័ទរមើរបស់ដែលពុទ្ធបរិស័ទមានគ្រឿងអលង្ការសម្លៀកបំពាក់ទ្រព្យសម្បត្តិដីធ្លីស្រែចម្ការផ្ទះសម្បែងវីឡាណាតើរបស់ទាំងអស់នោះប្រសើរជាងសមាទេសនាប្រសើរជាងយថាភូតញ្ញាណឬក៏ថាឲ្យប្រសើរជាងវិបស្សនាសមាទិដ្ឋិនឹងទៅរួចអត់នៅមើលពុទ្ធបរិស័ទពិចារណាមើលថាឲ្យរោសម្បត្តិក្នុងលោកនឹងរហូតដល់សម្បត្តិស្ដេចចាក់ករត់សិតទៅហោះទៅមិនបាច់ប្រើសាំងអីទេតើសម្បត្តិទាំងអស់នឹង
នឹងទៅរួចជាមួយវិបស្សនាសមាទិដ្ឋិអត់ណាសំបីសម្បត្តិរបស់ស្ដេចចក្រគំថាឡើយសម្បត្តិត្រឹមមនុស្សនៅមនុស្សអស់ហើយត្រឹមសម្បត្តិស្ដេចចក្រទោះបីសម្បត្តិទេវតាសម្បត្តិព្រំនឹងក៏ដោយពិចារណាមើលទៅរួចជាមួយនឹងវិបស្សនាសមាទិដ្ឋិនេះអត់ណាហ្នឹងសំបីភាពជាឯករាជ្យជាធំលើផែនដីណាគេឲ្យភ្នំមាស2ហ្នឹងក៏ដោយឥឡូវគេឲ្យភ្នំមាស2តែណែឯងឲ្យវិបស្សនាសមាទិដ្ឋិមកខ្ញុំណាយកអត់ទោះបីភ្នំមាស2ក៏មិនដឹងយកមកពាក់កន្លែងណានឹងធ្វើអីពាក់ឯងញាតិញោមមកបានភ្នំមាស2យកមកធ្វើអីពាក់ទៀតណាណាណានេះណាគឺអស្ចារ្យមែនតើណាទេណាទៅមិនរួចទៅមិនរួចជាមួយនឹងណាវិបស្សនាសមាទិដ្ឋិនឹងក្រៃលែងមែនតើណាដែលឲ្យពុទ្ធបរិស័ទបាននៅសេចក្តីសុខទេណាណាណាទៅមិនរួចណាហើយបើបានភ្នំមាស2មកមិនដឹងយកមកធ្វើខ្សែកពាក់មិនអីទេណាទូលភ្នំដើរទេណាណាណាអញ្ចឹងបាននៅត្រង់កន្លែងហ្នឹងបានសាវៈរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងលូនទៅចិញ្ចប់ព្រះបាទព្រះអង្គណាណាវាអត់មានទ្រព្យសម្បត្តិណាក្នុងលោកហ្នឹងទោះបីសម្បត្តិស្ដេចចក្រក៏មិនទៀងសម្បត្តិទេវតាក៏មិនទៀងសម្បត្តិព្រំក៏មិនទៀងណាវាហើយយើងខ្លួនយើងប៉ុណ្ណឹងយើងទៅប្រើឯណាសម្បត្តិអស់មកផែនដីទេណាចាយមិនអស់ឧបមាថាពុទ្ធបរិស័ទមានភ្នំមាស2 3អញ្ចឹងទៅចាយវាមិនអស់មិនដឹងយកមកធ្វើអីទេណារាល់ថ្ងៃយើងត្រឹមតែបាត់ឃ្លាននឹងបាត់ស្រែកការពារសម្ផស្សរបស់មូសខ្យល់ប៉ុណ្ណឹងវាអស់ហ្នឹងហើយទោះបីគេឲ្យភ្នំមាស4 10មកទៀតក៏មិនដឹងយកមកធ្វើអីទោះប្រើវាអត់អស់ហ្នឹងអពមាថាសួរពុទ្ធបរិស័ទធម្មតាតែអញ្ចឹងយកអពមាថាពុទ្ធបរិស័ទត្រូវការជិះឡានតែមួយទេធ្វើដំណើរទៅទីកន្លែងផ្សេងៗត្រូវការរថយន្តតែមួយទេហើយស្រាប់តែគេឲ្យរថយន្ត100មកណាគេមិនឲ្យយើងយកទៅលក់ទេណាគេថាអ្នកឯងយកទៅប្រើទៅរថយន្ត100ហើយការពិតយើងបើតែរថយន្តមួយហ្នឹងទៅណាក៏ដល់ដែរស្រាប់តែគេឲ្យ100ហ្នឹងយកមកធ្វើអីដែរទេណាមិនឲ្យយកកុំឲ្យចេញគំនិតថាគេឲ្យ100មកខ្ញុំយកលក់យកលុយចាយអត់ទេគេឲ្យយកមកប្រើឲ្យរថយន្ត100ហ្នឹងញាតិខ្ញុំយកមកធ្វើអីទេយើងជិះម្ដងទៅឡានម្ដងទៅ100ហើយសដងគ្នាទៅអីមិនទេណាណាគឺប្រើវាអត់អស់វាទៅជាអត់ប្រយោជន៍វិញវារវល់រវល់ទៅជូតឡានហ្នឹងបាច់ទៅណាកើតទេទៅលៀងម្ដងលៀងឡាន100គិតមិនទេណាណាសាធុទៅទោះបីគេឲ្យ100ក៏ប្រើតែមួយណាណាហ្នឹងហើយទូបីមាន100ក៏ដោយមាន100ឡានក៏ដោយក៏ជិះតែមួយហ្នឹងបើជិះតែមួយសម្រាប់ការគ្រប់យ៉ាងឯងទៅយក100មកធ្វើអីហ្នឹងហើយវាអត់ប្រយោជន៍តដែលណាយ៉ាងណានេះអាសម្បត្តិក្នុងលោកហ្នឹងច្រើនមកប៉ុណ្ណាក៏ដោយដល់តែពេលហួសពីការប្រើហើយវាអត់ប្រយោជន៍ហើយអាហ្នឹងមិនចង់និយាយថាអេខ្ញុំបាន100មកខ្ញុំចាយទៅអ្នកនេះមួយខ្ញុំធ្វើទៀនទៅអ្នកនេះមួយឲ្យទៅអ្នកនេះមួយអ្នកនេះមួយមិនចង់និយាយអញ្ចឹងទេណាចង់និយាយថាត្រឹមតែយើងយកមកប្រើម្នាក់ឯងដើម្បីឲ្យសម្រេចការងារហ្នឹងតែមួយហ្នឹងវាគ្រប់គ្រាន់ហើយមិនបាច់ដល់100ទេហ្នឹងហើយគិតថា
100ហ្នឹងខ្ញុំសដងគ្នាទៅដល់ពេលដែលខ្ញុំទៅភ្នំពេញខ្ញុំចងខ្សែសដងគ្នាទៅបើកឡានម្ដង100ទៅមើលទៅអូសគ្នាទៅស្រួលដែរទេណាណឹងតែដល់តែពេលទីបំផុតណាពុទ្ធបរិស័ទគឺណែការសម្រេចបាននៅសម្មាទេសនាយថាភូតញ្ញាណណាឬក៏វិបស្សនាសមាទិដ្ឋិនេះណានឹងគឺជាការឃើញដល់ក្រៃលែងដែលកំចាត់បងនៅអវិជ្ជាណឹងកំចាត់បងនៅអវិជ្ជាដែលមិនឃើញធัวតាមសេចក្តីពិតនឹងឯងទៀតណឹងហើយប្រព្រឹត្តទៅដោយណាលះបងនៅសេចក្តីសោកសឹកសួលទុកទោមនោះនៅសេចក្តីចង្អៀតចង្អល់បានណាណាប្រព្រឹត្តទៅជាសេចក្តីសុខគ្រប់ឥរិយាបថទាំង4ណាណាមើពុទ្ធបរិស័ទឃើញត្រង់ហ្នឹងលើផែនដីហ្នឹងណាការឃើញនាមរូបតាមសេចក្តីពិតនេះណានៅលើចក្រវាលទាំងមូលលើផែនដីនេះនៅទេវលោកនៅព្រំហើយនៅនរកសួរថាមានមនុស្សប្រមាណអ្នកដែលអាចឃើញនាមរូបតាមសេចក្តីពិតហ្នឹងយើងវាព្រះអរិយបុគ្គលណាយើងវាព្រះអរិយបុគ្គលសាវករបស់ព្រះអង្គតែយើងមើលសួរថាសំបីនៅក្នុងស្រុកយើងហ្នឹងក៏ដោយលើផែនដីយើងហ្នឹងក៏ដោយគឺយើងគិតទៅសួរថាតើមានប្រមាណអ្នកដែលកាន់យកពាក្យទូមានព្រានបដៅរបស់ព្រះសម្មាសម្ពុទ្ធហើយជាអ្នកឃើញនាមនិងរូបតាមសេចក្តីពិតណាមិនមែនសម្រាប់មគ្គផលនឹងដោយសារគេប្រាប់ដោយសារទេវតាណាមកប្រាប់ទេណាណាមានអ្នកប្រព្រឹត្តធម៌ទៅថាដែលខ្លួនឯងដឹងធម៌ហ្នឹងសម្រាប់មគ្គផលហ្នឹងមិនមែនដឹងដោយខ្លួនឯងទេទេវតាមកប្រាប់ពាក្យនេះពោលទំលាយសាសនាព្រះអង្គពាក្យនឹងព្រះអង្គអត់បានពោលទេណាគឺធម៌នេះជាសន្តិដ្ឋិកធម៌អត់មានចាំបាច់ទេវតាណាមកប្រាប់ទេនាមរូបនេះបុគ្គលឃើញច្បាស់ដឹងច្បាស់ដោយខ្លួនឯងហ្នឹងហើយដល់ទៅពេលសួងគេប្រាប់ថាខ្ញុំនឹងសម្រេចសោតាហើយដល់ទៅពេលគេសួរថាចុះសម្រេចសោតានឹងលះអីខ្លះអត់ដឹងផងគ្រូថាសម្រេចសោតាហើយថាទេវតានឹងមកប្រាប់អញ្ចឹងលេងអញ្ចឹងអីងាប់គ្នាអស់ហើយទេណាធ្វើឲ្យគ្នានឹងល្ងងមកសានឹងទៀតអញ្ចឹងទៅហ្នឹងដូច្នេះគឺថាព្រះធម៌នេះគឺជាច្បាស់ឃើញច្បាស់ដោយខ្លួនឯងសន្តិដ្ឋិកធម៌ទៀតណាការជាច្បាស់នៅក្នុងនាមរូបរូបធម៌នាមធម៌ហ្នឹងឯងហើយនេះបុគ្គលដែលឃើញថាមិនមានខ្លួនក្នុងបច្ចុប្បន្នណាដកចេញនៅអស្មិមាននេះដល់និព្វានក្នុងបច្ចុប្បន្ននឹងឃើញថាមិនមានខ្លួនដល់នៅនិព្វានក្នុងបច្ចុប្បន្នដោយខ្លួនឯងនឹងឯងទៀតគឺសន្តិដ្ឋិកធម៌ណាធម៌ហ្នឹងគឺវិញ្ញូជននឹងគឺឃើញច្បាស់ក្នុងចិត្តនៃខ្លួនណាទេណាណាដូច្នេះហើយបានពុទ្ធបរិស័ទហ្នឹងឃើញធម៌នេះឯងឈ្មោះថាឃើញព្រះតថាគតនោះណាពុទ្ធបរិស័ទជាច្បាស់យ៉ាងហ្នឹងតែសบายចិត្តមិនទៅរកការបដិបត្តិណាអីទៀតណាដូច្នេះការជាច្បាស់ក្នុងនាមរូបហ្នឹងគឺក្រៃលែងហើយដល់ពេលពុទ្ធបរិស័ទប្រាថ្នាចម្រើននៅសមាធិសមថៈក៏ព្រះសម្មាសម្ពុទ្ធណែនាំណាបុគ្គលពួកមួយវិបស្សនាកើតមុនសមថៈកើតក្រោយចម្រើនសមាធិតាមក្រោយទៅចិត្តតាំងមាំទៅដើម្បីសេចក្តីស្ងប់ស្ងាត់កំចាត់បងនៅនិវរណធម៌បុគ្គលមួយទៀតសមថៈកើតមុនវិបស្សនាកើតក្រោយអញ្ចឹងទៅណាហ្នឹងក៏ប្រព្រឹត្តទៅដោយសមថៈយានិកអញ្ចឹងទៅហើយនៅក្នុងចំណុចមួយសួរថាដូចជាអង្គឈាន5វិតកវិចារៈបេតិសុខឯកកតាកាលណាកើតឡើងគ្របសង្កត់នៅនិវរណធម៌5
ចុះបុគ្គលដែលអត់មានឈានបានអីលះបង់និវរណធម៌គ្រប់សួរពុទ្ធបរិស័ទឡើងនឹងមើលនឹងតើពុទ្ធបរិស័ទមានបដិភានកន្លែងនឹងអត់ប្រសិនបើបុគ្គលបាននៅឈានអង្គឈាន5មានវិតកវិចារបៃតិសុខឯកកតាលះបង់នៅនិវរណធម៌5ចុះប្រសិនដូចយើងជាក្រហមមានបុត្រភរិយាស្វាមីជាអ្នកនៅខ្សែកាមនៅខ្សែមេធុននេះជាអ្នកមិនមានឈានចុះបានអ្វីដែលគ្របសង្កត់និវរណធម៌តើមានធម៌អីតើធម៌អ្វីកាលកើតឡើងរមែងគ្របសង្កត់នៅនិវរណធម៌បើអត់មានឈានហ្នឹងហើយត្រូវហ្នឹងហើយ100ពេញហ្មងទេណាហ្នឹងកុំឲ្យភ័យខ្លាចថាខ្ញុំអត់បានឈានអញ្ចឹងតិចអត់គ្របសង្កត់និវរណធម៌ទៅណាហ៊ានត្រូវហើយអូនវត្តត្រូវហើយគឺធម៌អីកាលដែលកើតឡើងរមែងលះបង់និវរណធម៌មិនមែនមានតែឈានទេណាណាគឺមាននៅសទ្ធាហ្នឹងយើងនិយាយអត់ទាន់ដល់វិបស្សនាទេណាបើវិបស្សនាកើតឡើងអាហ្នឹងគឺគ្របសង្កត់និវរណធម៌លះបង់កិលេសណាវិបស្សនាហ្នឹងកុំចាត់នឹងអវិជ្ជាទេប៉ុន្តែអត់ទាន់និយាយថាបើវិបស្សនាអត់ទាន់កើតឡើងតើហើយយើងអត់ទាន់មានឈានដើម្បីលះបង់នៅនិវរណទាំង5តើធัวអ្វីកាលកើតឡើងរមែងលះនិវរណធัวគឺសទ្ធាហ្នឹងអត្ថកថាទេណាសទ្ធាកាលកើតឡើងរមែងលះនៅនិវរណធัวលះបង់នៅកិលេសសេចក្តីជ្រះថ្លាហ្នឹងទេណាណាកាលកើតឡើងរមែងលះបង់នៅរាគៈតោសៈមោហៈលះបង់នៅនិវរណធัวគឺសទ្ធានេះឯងញ៉ាំងចិត្តឲ្យថ្លាមិនឲ្យល្អអត់អញ្ចឹងកុំឲ្យភ័យខ្លាចថាខ្ញុំអត់បានចម្រើនឈានផងតិចអត់មានអីគ្រប់សង្កត់នេះវរណធម៌ទៅគឺសទ្ធាណាសទ្ធាកាលកើតឡើងរមែងលះនៅនេះវរណធម៌ធ្វើចិត្តឲ្យថ្លាមិនឲ្យល្អច្បាស់ហើយទេណាណានឹងនៅក្នុងអត្ថកថាហ្នឹងទេណាហើយយើងបានអានបានរៀនទាំងអស់គ្នាទេគ្រូសាស្ត្រសតបដ្ឋាហ្នឹងបាននាំសេចក្តីនៃប្រធัวហ្នឹងពុទ្ធបរិស័ទនឹងហើយបានសិក្សាមកយើងមានពុទ្ធដីកាអធកថាពុទ្ធបរិស័ទបានទទួលនៅខ្លួនជាពូជដ៏ល្អចុះកាន់ស្រែដ៏ល្អក្រៃលែងមែនតើណាទេណាណាគណៈដូច្នេះយើងត្រឡប់មកវិញតទួងទៅនឹងការពិចារណាធាតុទូបីព្រះអង្គពោលដោយវោហាទេសនាថាសក់រោមកញ្ចក់ថ្មិញស្បែកនឹងក៏ដោយក៏ពោលទៅលើបតវៃធាតុអបោធាតជាដើមហើយបើថានៅក្នុងបរមត្ថទេសនាព្រះអង្គពោលទៅដោយរូបខណ្ឌនឹងក៏ដោយក៏ពោលទៅលើបតវៃធាតអបោធាតហើយនឹងរូបដែលអាស្រ័យបតវៃធាតអបោធាតជាដើមនឹងគឺឧបាទាយរូបនឹងគឺពោលទៅលើរូបធម៌ហ្នឹងណាអញ្ចឹងពុទ្ធបរិស័ទច្បាស់លាស់ហើយទេណាជាច្បាស់ហើយខ្ញុំកាលណាខ្ញុំបាទក៏ត្រេកអររីករាយណែជាមួយពុទ្ធបរិស័ទនឹងដែលបានសម្រេចនៅញាតនឹងការឃើញរបស់បរិស័ទនឹងជាពិសេសក៏អរគុណណាគ្រូសាស្ទេបឋានថ្នាក់ដឹកនាំលោកគ្រូពេទ្យទាំងឈឺទាំងជានឹងជាប្រឹងទៅឲ្យជួថ្នាក់ដឹកនាំអីគ្រប់គ្រងតាមសភាធោះឯនឹងប្រឹងប្រែងណានាំនៅព្រះពុទ្ធដីកានាំនៅព្រះអត្ថកថាទោះបីពុទ្ធបរិស័ទមិនចេះពន្យល់នាំន័យច្រើនមកយ៉ាងណាក៏ដោយនាំពុទ្ធដីកាអត្ថកថាមកពុទ្ធបរិស័ទអ្នកស្ដាប់នឹងគឺថានឹងបានសម្រេចនៅសម្មាទស្សនៈបានសម្រេចនៅទិដ្ឋិវិសុទ្ធិទេណាហ្នឹងនេះគឺជាគុណក្រៃលែងណាហ្នឹងដូច្នេះសូមឲ្យពុទ្ធបរិស័ទបានដល់នៅសេចក្តីចម្រើនការយល់ដឹងចម្រើនទៅដោយវិបស្សនាយ៉ាងនឹងតទៅទៀតណាហ្នឹងហើយចម្រើនចឹងទៅ
ដំណើរដែលត្រូវសម្រេចមគ្គផលគង់នឹងបានយ៉ាងពិតប្រាកដដូចពីមុនមកយើងរៀនយើងស្ដាប់យើងអត់ទាន់ឃើញនាមរូបទេហើយយើងអត់ទាន់ដឹងថាបញ្ញាឃើញនាមរូបនឹងយ៉ាងណាឯងឆ្ងល់ដល់ឯណាយើងអត់ទាន់ដឹងឯងតែដល់ទៅពេលយើងមានវិបស្សនាឃើញនាមរូបទៅយើងលែងឆ្ងល់ថាអូការពិតឃើញនាមរូបអញ្ចឹងតើរូបធម៌នាមធម៌អញ្ចឹងតើណែដល់ទៅពេលការសម្រេចមគ្គមាននិព្វានមកជាអារម្មណ៍ឥឡូវនឹងយើងអត់តាន់បានសម្រេចសោតាបត្តិមគ្គមាននិព្វានមកជាអារម្មណ៍យើងដឹងតែនាមនិងរូបដល់ទៅពេលការពិចារណានាមនិងរូបនឹងរឿយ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 មានកម្លាំងទៅវិបស្សនានឹងសម្រេចកិច្ចរបស់ខ្លួនដោយមគ្គនៅក្នុងខណៈនឹងមាននៅអសង្កតធាតុគឺព្រះនិព្វានជាអារម្មណ៍លះបង់សកាយតិដ្ឋិវិជ្ជកិច្ឆាសីលពតបរាមាសៈបានពុទ្ធបរិស័ទដឹងថាអូមគ្គគឺអញ្ចឹងតើដូចឥឡូវនេះយើងដឹងវិបស្សនាថាអញ្ចឹងនឹងអញ្ចឹងព្យាយាមឲ្យតែនៅក្នុងរង្វង់ពាក្យរបស់ព្រះអង្គមួយអន្តរដោយព្រះអតកថានឹងពុទ្ធបរិស័ទនឹងផ្ដើមចេញពីវិបស្សនានឹងដំណើរទៅសម្រេចនៅសោតាបត្តមិបត្តផលកុំសង្ស័យនៅក្នុងរឿងហ្នឹងជឿនៅក្នុងរឿងហ្នឹងចុះទុកចិត្តព្រះអង្គចុះព្រះអង្គកុំឲ្យងឿងឆ្ងល់កុំឲ្យសង្ស័យឲ្យជឿព្រះតថាគតទេណានឹងពុទ្ធបរិស័ទនឹងដល់នៅការសម្រេចសោតាបត្តមិបត្តផលដូចពីមុនមកយើងអត់ដឹងនាមរូបអត់មាននៅវិបស្សនានឹងតែឥឡូវយើងមានការដឹងនាមរូបជាច្បាស់លែងសង្ស័យឃើញទេឃើញពីមុនហើយឥឡូវឃើញខុសគ្នាដល់ទៅពេលទៅសម្រេចមគ្គគឺក្នុងដំណើរនៃវិបស្សនាហ្នឹងឯងដែលដឹងនៅអសង្កតធាតុគឺព្រះនិព្វានពីមុនមកយើងអត់ដែលដឹងថានេះជារូបធម៌នាមធម៌ទេយើងដឹងតែខ្លួនយើងដឹងថាគេឥឡូវនេះយើងកំពុងតែដឹងនាមរូបដែលជាធម៌មានបច្ច័យតតែឲ្យកើតឡើងជាសង្កតធម៌ដល់ទៅពេលវិបស្សនាសម្រេចកិច្ចរបស់ខ្លួនដោយមគ្គនឹងដឹងនៅអសង្កតធម៌ដែលជាព្រះនិព្វានដូច្នេះការជាច្បាស់ការដឹងព្រះនិព្វាននឹងមានយ៉ាងពិតសម្រាប់យើងដោយអត់សង្ស័យក្នុងព្រះនិព្វានអត់សង្ស័យនៅក្នុងបដិបទានឹងទៀតពីព្រោះជាដំណើរដែលត្រូវដឹងនៅសង្ខារធัวហើយដំណើរទៅដឹងនៅវិសង្ខារធัวគឺព្រះនិព្វានគឺអាចទៅតាមផ្លូវគឺវិបស្សនានឹងឯងហើយមានតែនៅក្នុងវិន័យរបស់ព្រះដំណាមពភៈមានតែនៅក្នុងវិន័យរបស់ព្រះសគតណាអញ្ចឹងសូមឲ្យពុទ្ធបរិស័ទបានដល់នៅសេចក្តីចម្រើនរីករាយចុះមានប៉ាមកជាបៃតិក្នុងការរៀននៅក្នុងការស្ដាប់ចុះណាទេណាហើយលះបងធัวខ្មៅចម្រើនធัวសលះបងអកុសលធัวទាំងអស់ចម្រើនតែកុសលអញ្ចឹងទៅណាអញ្ចឹងនៅក្នុងសេចក្តីនៃពធัวនេះប៉ុណ្្នឹងចុះទេណាសូមអនុមោទនាទៀតហើយថ្ងៃស្អែកនេះដែលខ្ញុំកាលណាត្រូវធ្វើដំណើរទៅសម្ដែងធัวនៅសភាធัวប៉ោយប៉ែតណាឡើងបងអូនបញ្ញាពុំធ្វើហ្នឹងអញ្ចឹងព្រឹកយើងអត់បានរៀនទេស្អែកនេះយើងសម្រាប់មួយព្រឹកទៀតណាបាទហ្នឹងអញ្ចឹងស្អែកនេះយើងសម្រាប់មួយព្រឹកហើយចាំខាន់ស្អែកខាន់ស្អែកឲ្យសប្តាហ៍ក្រោយបានយើងតទៅទៀតទៀតអញ្ចឹងខ្ញុំកណ្ដាសូមនមស្ការក្រាបថ្វាយបង្គំលាហើយនឹងសូមគោរពលាទៀតសូមពុទ្ធបរិស័ទបាននៅសេចក្តីសុខសេមសានត្រេកអររីករាយនឹងញាតិរបស់ខ្លួនទេណាសូមឲ្យជាអ្នកមាននៅអាយុវែងរស់នៅបានយូរព្រះសម្មាសម្ពុទ្ធត្រាស់ដឹងនៅធម៌ណាសូមឲ្យយើងទាំងអស់គ្នាជាអ្នកមានចំណែកនៃធម៌នោះរបស់ព្រះដ៏មានពុភៈក្នុងកាលដ៏សំគួរទេនឹងអញ្ចឹងគឺយើងឧទ្ទិសបុណ្យទាំងអស់គ្នាទេណាណាយ៉ាងកេញចេកុសលង្កម្មង្កាតាបេងកេរិយ៉ាងមេមេកាយេនវាចាមេនសាតិតិសេសុខិតង្កតង្យេសត្តាសញ្ញេណោអដ្ឋិយេចសត្តាអសញ្ញេណោកតង្បញ្ញផលង្មៃហង
សัพเพភគេភវន្តតេយេតੰកតੰសុវិតិតੰតិនណੰបញ្ញផលੰមេយេយេចតតឋានជាណន្តិតេវាកន្ធានិវេតយំសัพเพលោកមេយេសត្តាជីវន្តាហារហេតុកាមេណញ្ញាភោចនੰសัพเพលភន្តមេមេចេតសាតិគណៈខ្ញុំកណ្ដាលសូមនមស្ការក្រាបថ្វាយបង្គំលាហើយនឹងសូមគោរពលាទេ